ជម្រាបសួរបងប្អូនថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើជ្រក់ទំពាំងវិធីនៃការធ្វើជ្រក់ទំពាំងនេះគឺយើងប្រើរយៈពេលខ្លីចាប់បានញ៉ាំក្រោយពេលដែលយើងធ្វើរួចតែ2ម៉ោងគឺអាចញ៉ាំបានហើយដោយមិនចាំបាច់ចាំរយៈពេលយូរ2ឬ3យប់ឡើយតែពេលនេះយើងក្រឡេកមើលគ្រឿងផ្សំទាំងអស់គ្នាខ្ញុំប្រើទំពាំងគឺជាទំពាំងឫស្សីចិនទឹកខ្មេះស្ករសអំបិលខ្ទឹមសខ្ទឹមក្រហមការជ្រើសរើសទំពាំងយកមកធ្វើជ្រក់នេះសូមបងប្អូនជ្រើសរើសយកទំពាំងឫស្សីចិនដែលជាទំពាំងធំធំព្រោះទំពាំងប្រភេទនេះគឺវាមិនសូវល្វីងឬក៏អ្នកខ្លះគាត់ហៅថាហាងទំពាំងបងប្អូនត្រូវបកសំបកហើយនឹងចិតវាឲ្យស្អាតរួចលាងនឹងទឹកឲ្យស្អាត1ឬក៏2ទឹកសិនសឹមយកវាមកកាត់ជាកង់កង់ដូចដែលខ្ញុំធ្វើនឹងរួចហាន់ជាសរសៃល្អិតល្អិតជាសរសៃឆ្មាឆ្មារបៀបនៃការចិតទំពាំងសម្រាប់ធ្វើជ្រក់នេះគឺយើងអត់ចិតសរសៃធំធំទេគឺយើងត្រូវចិតសរសៃឆ្មាឆ្មាទូចទូចចាដូចរូបដែលខ្ញុំធ្វើនឹងគ្រឿងផ្សំនិងលក្ខណៈពិសេសនៃជ្រក់ទំពាំងនេះគឺទឹកខ្មេះអំបិលហើយនិងស្ករត្នោតវិធីនៃការលាយទឹកត្រីសម្រាប់ធ្វើជ្រក់ទំពាំងនេះគឺដូចគ្នានឹងការលាយទឹកត្រីផ្អែមដែរទំពាំងនៅពេលនេះគឺខ្ញុំហាន់ជាសរសៃឆ្មាឆ្មាអស់ហើយដូច្នេះខ្ញុំរៀបចំយកទៅស្រុះវាសិនយើងត្រូវដាំទឹកឲ្យពុះបន្ទាប់មកបង់ទំពាំងចូលនៅក្នុងទឹកដែលកំពុងពុះនឹងក្រោយពីបង់ទំពាំងហើយយើងត្រូវបន្តទុកឲ្យវាពុះឡើងវិញម្ដងទៀតមួយរំពុះសិនសឹមយើងលើកវាចុះទំពាំងនៅពេលនេះគឺពុះហើយដូច្នេះយើងត្រូវបិទភ្លើងហើយលើកចេញពីភ្លើងទំពាំងយើងមិនត្រូវស្ងោរឲ្យវាយូរឲ្យវារលួយទេបើសិនជារលួយវានឹងធ្វើឲ្យទំពាំងផុយផុយហើយដល់ពេលដែលយើងធ្វើជ្រក់គឺជ្រក់វានឹងមិនឆ្ងាញ់ទេយើងត្រូវលើកទំពាំងចុះហើយចាក់វាក្នុងកញ្ចែងដើម្បីសម្រោះទឹកក៏ប៉ុន្តែនៅពេលនេះគឺខ្ញុំដាក់ត្រាំនៅក្នុងទឹកត្រជាក់មួយសន្ទុះសិននៅពេលដែលបងប្អូនត្រាំទឹកត្រជាក់ហើយឲ្យវារៀងត្រជាក់បន្តិចសឹមលើកទំពាំងឡើងពួតវាឲ្យស្រស់ទឹកសិនដោយសារខ្ញុំមិនបានថតកន្លែងប្លង់នៃការពួតទំពាំងឲ្យវាស្រស់ទឹកដូច្នេះខ្ញុំសូមបញ្ជាក់បងប្អូនឲ្យច្បាស់ម្ដងទៀតទំពាំងនៅពេលដែលត្រាំទឹកត្រជាក់ហើយបងប្អូនត្រូវលើកវាឡើងពួតឲ្យស្រស់ទឹកសិនហើយយើងទុកវាមួយអន្លើជំហានបន្ទាប់គឺយើងរៀបចំធ្វើទឹកត្រីផ្អែមដោយនៅពេលនេះគឺខ្ញុំពុះម្ទេសជា2ជា2ហើយត្រាំទឹកមួយសន្ទុះសិនដើម្បីឲ្យម្ទេសវារៀងរីកសូមខ្ញុំបកយកសរសៃកណ្ដាលនិងគ្រាប់ចេញបើសិនជាបងប្អូនចូលចិត្តហឹរអញ្ចឹងម្ទេសនឹងបងប្អូនមិនបាច់យកសរសៃហើយនឹងគ្រាប់ចេញទេអញ្ចឹងទុកទាំងគ្រាប់ទាំងសរសៃទៅដើម្បីឲ្យម្ទេសហឹរខ្ញុំដាក់ដាំទឹកនៅក្នុងកូនឆ្នាំងតូចមួយល្មមដើម្បីលៃឲ្យវាសមល្មមធ្វើទឹកត្រីសម្រាប់ធ្វើជ្រក់ទំពាំងនឹងពេលដែលទឹកពុះហើយខ្ញុំបង់ម្ទេសដាក់ស្ករត្នោតអំបិលទឹកខ្មេះទឹកខ្មៅខ្មៅនោះគឺមិនមែនជាទឹកត្រីបងប្អូនគឺជាទឹកខ្មៅដែលខ្ញុំធ្វើដោយខ្លួនឯងរូបមន្តនៃការធ្វើទឹកត្រីផ្អែមរបស់នាងខ្ញុំគឺអត់ដែលប្រើទឹកត្រីគឺប្រើតែទឹកខ្មៅស្ករត្នោតអំបិលគឺគ្រប់គ្រាន់ហើយនឹងទឹកត្រីយើងស្ងោរវាមួយរំពុះរៀងឆ្អិនម្ទេសហើយដូច្នេះខ្ញុំត្រូវលើកវាឡើងដើម្បីយកទៅក្រឡុកនៅក្នុងម៉ាស៊ីនឲ្យម្ទេសវាម៉ត់នៅពេលដែលក្រឡុករួចហើយខ្ញុំចាក់ទឹកម្ទេសចូលទៅក្នុងចានដែករួចបន្ទាប់មកគឺចាក់ទំពាំងដែលយើងបានពួតទុកមួយអន្លើនឹងយកមកចូលដាក់ចាក់ចូលក្នុងទឹកត្រីដោយបន្ថែមខ្ទឹមសនិងខ្ទឹមក្រហមច្របល់ចូលគ្នាឲ្យសព្វពេលដែលជ្រក់យើងច្របល់ចូលគ្នាឲ្យសព្វហើយយើងទុកវារយៈពេលតែ2ម៉ោងគឺយើងអាចញ៉ាំបានហើយយើងញ៉ាំជាមួយនឹងត្រីអាំងឬក៏ត្រីចៀនទៅតាមចំណង់ចំណូលចិត្តរបស់បងប្អូនសូមអរគុណបងប្អូនចំពោះការទស្សនាវីដេអូមួយនេះបងប្អូនអាចសាកល្បងជាមួយនឹងរូបមន្តធ្វើជ្រក់ទំពាំងរបស់នាងខ្ញុំធានាថានឹងឆ្ងាញ់ចាប់ចិត្តជាមិនខាន
สมอกคนบางปอนจุบคเนียในวีดีโอในมุมหกทำไมกระไรเตียน